ំគេតាដងអោមកថ្ងៃណាទេមកគ្នាណាហេតុជាគូមកមកមើលតាហេមេថ្ងៃនេះថ្ងៃតែចាំមើលសត្វណាប្រហោះសុខសាន្តមកត្រមកត្រូវខ្មៅតាទៅញឹងនឹកមកគេចេញក៏មិនលក់បងក៏មិនលាណាហើយដែលធ្លាប់កាយខ្លាយជាគ្មានណីស្រស់ស្រណោះតែជ្រៃបងមកមើលបន្ត